សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានៅក្រោយក្នុងនេះគឺជាប្រភេទ Lexus LX 700X ហើយពុកម៉ែបងប្អូនទាំងអស់គ្នាអាចទេបានអត់ថាជាប្រភេទឆ្នាំ2025ឬក៏26បើនិយាយទៅខាងក្រៅខាងក្នុង spec option នេះគឺដូចគ្នាទាំងអស់វាខុសតែឆ្នាំទេអញ្ចឹងបើពុកម៉ែបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ជាមួយនឹង 700X ចង់ sale លុយខ្លះអីបាទអាចជួយមើល2025នេះបាននិយាយទៅបើផ្នែកខាងមកវិញប៉ាណាជាមួយនឹងខាងក្រោម bumper គឺដូចគ្នាទាំងអស់អត់ខុសគ្នាបាទជាមួយនឹងផ្នែកចំហៀងអីបាទមានចង្កៀងគុជភ្លើងសញ្ញោបដិញបាទយ៉ានក៏ដូចជា body ទ្វារនេះបែបក្រោមឈ្នាន់ក្រោមដូចជាមួយនឹង2026ដូចគ្នាអត់មានន័យត្រូវខុសគ្នាតែទាំងអស់គ្នាហើយតោះយើងទៅមើលខាងក្រោយវិញនិយាយទៅមួយគ្រឿងនេះវាដូចគ្នាជាមួយនឹង26ដែរអត់ខុសគ្នាប៉ុន្តែបងប្អូនអាចចំណេញបានរហូតដល់ជាង$20000ហើយបានឡានថ្មីខ្លែងគោបានធានាពីក្រុមហ៊ុន2ឆ្នាំដូរព្រានជូនបងប្អូន2ដងទៀតសម្រាប់ផ្នែកខាងក្នុងវិញជាប្រភេទពណ៌ថ្មីគេហៅថាពណ៌ Hermes ដែលលាយមកជាមួយនឹងប្រភេទ Formica បែបឈើជាអតិថិជនអស់គ្នាមើលមកវា smooth វាចូលគ្នាហើយប្រភេទឈើស្ងួតនេះគឺអាចថាវា comfortable ពេលដែលយើងប៉ះទៅវា smooth មែនតើហ្មងពេលច្រើនបងប្អូនចាប់អារម្មណ៍ជាមួយអាឡូងអីប៉ុន្តែពណ៌នេះក៏មួយយ៉ាងស្អាតហើយវាស៊ីជាមួយនឹងស្បែកពុកហើយ option អី full ពេញទាំងអស់តែជនអស់គ្នាមួយគ្រឿងនេះមានមកជាមួយនឹង auto parking sensor 12គ្រាប់ day បច្ចេកក៏មានបាទហើយនិយាយទៅវាដូចទាំងអស់2026ហ្មងហើយបាន option full ពេញទៀតហើយបើខុសតែឆ្នាំទេអញ្ចឹងបងប្អូនអាចពិចារណាអានេះក៏បានវា sale លុយបានច្រើនជាង$20000ហើយឡានមិនខុសគ្នាទេចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍ឬក៏មានតម្រូវការតាក់ទងជាមួយនឹង Lexus LX 700H ស៊េរីឆ្នាំ2025មួយគ្រឿងនេះអតិថិជនទាំងអស់គ្នាអាចធ្វើការតាក់ទងខ្ញុំបានតាមរយៈលេខទូរស័ព្ទឬក៏ Telegram ដែលមាននៅខាងលើនេះឬក៏ពុកម៉ែបងប្អូនទាំងអស់គ្នាអាចជួយមកមើលឡានផ្ទាល់បាននៅ showroom Delac Auto អរគុណបាយបាយសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានៅក្រោយក្នុងនេះគឺជាប្រភេទ Lexus LX 700Hហើយពុកម៉ែបងប្អូនទាំងអស់គ្នាអាចទេបានអត់ថាជាប្រភេទឆ្នាំ2025ឬក៏26បើនិយាយទៅខាងក្រៅខាងក្នុង spec option នេះគឺដូចគ្នាទាំងអស់វាខុសតែឆ្នាំទេអញ្ចឹងបើពុកម៉ែបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ជាមួយនឹង 700H ចង់ sale លុយខ្លះអីបាទអាចជួយមើល2025នេះបាននិយាយទៅបើផ្នែកខាងមកវិញប៉ាណាជាមួយនឹងខាងក្រោម bumper គឺដូចគ្នាទាំងអស់អត់ខុសគ្នាបាទជាមួយនឹងផ្នែកចំហៀងអីបាទមានចង្កៀងគុជភ្លើងសញ្ញោបដិញបាទយ៉ានក៏ដូចជា body ទ្វារនេះបែបក្រោមឈ្នាន់ក្រោមដូចជាមួយនឹង2026ដូចគ្នាអត់មានន័យត្រូវខុសគ្នាតែទាំងអស់គ្នាហើយតោះយើងទៅមើលខាងក្រោយវិញនិយាយទៅមួយគ្រឿងនេះវាដូចគ្នាជាមួយនឹង26ដែរអត់ខុសគ្នាប៉ុន្តែបងប្អូនអាចចំណេញបានរហូតដល់ជាង$20000ហើយបានឡានថ្មីខ្លែងគោបានធានាពីក្រុមហ៊ុន2ឆ្នាំដូរព្រានជូនបងប្អូន2ដងទៀតសម្រាប់ផ្នែកខាងក្នុងវិញជាប្រភេទពណ៌ថ្មីគេហៅថាពណ៌ Hermes ដែលលាយមកជាមួយនឹងប្រភេទ Formica